ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាប្រភេទរទេះលក់សាច់កាប់ដែលមានទំហំខ្នាតទទឹង85ប្រហែល1ម៉ែត្រកន្លះមានបិទរូបភាពឲ្យ3ស្លឹកផ្នែកខាងលើមួយស្លឹកផ្នែកខាងក្រោមហើយសម្រាប់ទូកញ្ចក់យើងដាក់ប្រភេទទូកញ្ចក់សុំកលឹងក្បាត់ជុំវិញចាហើយប្រក់ដបពណ៌ក្រហមលឿងជូនគាត់នេះពុកម៉ែបងប្អូនអាចអញ្ជើញមើលបានបរិវេណផ្នែកខាងក្រោមនេះគឺរូបភាពគឺច្បាស់ច្បាស់ដិតល្អតែម្ដងហើយរូបភាពពុកម៉ែបងប្អូនអាចធ្វើការកម្មងបានដាក់ឈ្មោះខ្លួនឯងលេខទូរស័ព្ទហើយ line ដាក់ខាងក្រោមហ្នឹងណាចាហើយចំពោះសបកកង់ខ្ញុំដាក់សបកកង់04សបកកង់ថ្មីជូនគាត់ចានេះទូកញ្ចក់យើងកឹបរួចរាល់អស់ហើយចាហើយនេះកន្លែងទ្វារដាក់អវ៉ាន់ចាខាងក្រោមនេះយើងក្រាលសង្កសីជូនគាត់មួយលឹកទៀតចាហើយដាក់អវ៉ាន់បានផ្នែកខាងក្រោមហ្នឹងណាចាអានេះកែដាក់លុយចាកែដាក់លុយមួយថែមជូនគាត់ហើយកន្លែងកាប់សាច់នេះគឺក្រាលកងម្លាក់គេមួយជាន់ហើយកឹបអ៊ីណុកមួយជាន់ទៀតហើយចំពោះផ្នែកខាងក្នុងមានធ្នើដាក់អវ៉ាន់មានដៃពីរដើមសម្រាប់បញ្យួរសាច់ស្រួយមន់ខ្វៃទាខ្វៃចឹងណាចាហើយសាច់ផាក់ឡូវអីបើយើងដាក់ក្នុងក្នុងបានចាចាសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានតម្រូវការចង់កំងធ្វើរទាលក់សាច់កាប់នៅក្នុងវីដេអូនេះគាត់អាចធ្វើការតាក់ទងតាមលេខ Telegram ផ្នែកខាងលើបានចាសម្រាប់ទីតាំងរបស់យើងខ្ញុំគឺនៅភ្នំពេញនៅផ្សារដើមថ្កូវលើផ្លូវ271ស្លាកយីហោរបស់យើងខ្ញុំគឺឈ្មោះផាត់តារាចាអរគុណច្រើន។